សួស្តីអ្នកនាងស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹងកម្មវិធីក្តៅក្តៅនាពេលព្រឹកខ្ញុំអធិស្ឋានបើសិនជាវីដេអូនេះវាមើលទៅវារៀងងឹតអញ្ចឹងណាដោយសារខ្ញុំអត់ទាន់មករៀបភ្លើងធំថយ6ភ្លើងខ្ញុំជាប់បាក់មួយកុំព្យូទ័រខ្ញុំខ្ជិលដោះចេញមកហើយវីដេអូនេះខ្ញុំក៏សុំតបផងដែរបើសិនជាវាចេញអត់ទាន់ដល់ម៉ោងអត់ទាន់ម៉ោង7ព្រឹកមូលហេតុអីដោយសារតែព្រឹកហ្នឹងគឺព្រឹកមិញហ្នឹងខ្ញុំជាប់លេងអូស្កេបហ្នឹងទៅកៅដែលជក់ពេកតាមតតេះមកលេងប្រវល់សូជាមួយនឹង Fighter អស់ឡើងដល់ម៉ោង6ព្រឹកថ្ងៃដែលបានយកឡើងបងហ្នឹងវាជាប្រភេទ game for fashion វាហៀងប្រវាក់ដោយសារតែការបាញ់គ្នាវា real shooting ហ្នឹងណាពួកឲ្យវាលេងបែប camping យ៉ាងដូចដូចមែនទែនហ្នឹងក្រៅការបាញ់គ្នាជួយរាប់ប្រភ្លើងរាប់អីអត់មាន map អត់មានអីមើលទេយើងត្រូវដើរទៅឡូខ្លួនឯងហើយប៉ះគ្នាម្ដងម្ដងគឺវារំភើបមែនទែនហើយការស្ដាប់ប្រើសលេងគឺវារំភើបគន់ធុតខ្លាំងយើណាមកចូលមកចូលមកមកមួយកំបាញ់កំបាញ់មកនឹងនឹងឲ្យវាចូលមកយើងសើលូតនេះវាដួលមួយនេះបើសើយកនេះមកសល់មួយទៀតខ្ញុំឃើញពីរមកដើរមកទៀតនេះឲ្យវាចូលមកតាមមើលខ្ញុំហងបងខ្ញុំដល់ខ្ញុំមុនគេខ្ញុំខំបាយហេកុំហេកុំណូអូខេអូខេរត់ចូលមកបន្ទប់ក្លែកមកយើងហេខ្ញុំប្រាប់មកតាមខ្ញុំមកតាមឈរហើយ1 2 3បាត់ទៀតអាកញ្ចក់នេះបាញ់អត់ធ្លុះទេណានេះអូខេគេបាញ់មកអត់ធ្លុះទេតែកញ្ចក់ទ្វារនេះធ្លុះញ៉ាំមកហើយកុំទៅឈរកន្លែងកញ្ចក់ទ្វារយកគេបាញ់ធ្លុះដល់នេះបាញ់បាញ់ហ่ะបាញ់អត់ធ្លុះទេផ្លេយកាន់ MP7ហើយអញ្ចឹងកោសលេងបងនោះមកវាលឺហ្គេមវាធ្វើបានໃຫយក្នុងហ្គេមໃຫយតិចគប់ណែតមករອບលេងមកញ៉ាំនំស្វីតលីមកដាក់ប្របៃអូម៉ែចង់ងាប់ខ្ញុំម៉ែខ្ញុំហូរឈាមដល់ចុយអូមកលូអូមកលូខ្ញុំថយឡើងចំក្បាលមកចុះច្រាមកហើយចាំមើលមកចុះមកទៅមកដីសង្គ្រោះឈាម
ងាដីហៀលហ្នឹងដីមិនខាងគីឡូហៀលអស់ចាំបាច់ប្រើហើយអត់ទៅនេពេកវាបាក់ឆ្អេបាក់ដៃបាក់ជើងអីអត់មកបាក់បាក់ជើងអីវាអីអត់វាខំហូបឈាមណាងប់គេគូពីគូក្បែរគេឈរមើលចូលកាចោលអត់ធ្លុងបាយអត់ធ្លុះតែណែធ្លុះតោះណាមីកាចោលហ្នឹងអត់កាចោលហ្នឹងងប់ងោះអូឈីតម៉ាWhat are you shooting, damn it? Friendly fire. Bye, bye, bye. Hey, what you doing? No will. We could yell from here, we could yell. No will. Cho bọn bánh nhạc sọc thuyền này, thú trên cục bọn bánh này.ចាច់ចាច់នៅបវាយធ្វើហាយដាក់វាហីឲ្យក្លោនេះអេប្រូមកគ្រាមគ្រាមអូ What are you shooting damn it Friendly fire យ៉ាខ្ញុំមកឆ្វេងអូអត់មានទេនោះមកទៅផ្លូវវាមួយជីវិតនេះមកអូ3នាក់Yeah. Better sweep detector. Hey, get back to the clue. Ah, thvi nữa. Trời ơi, chết rồi, bây giờ mới bật play chơi chơi nào rồi. Đây kia với mỏ bánh hết. Bánh thlia hết. À đây. Bạt thlia cái trang á. À đây, chính tự bạt bánh mỏ. Mấy nè. Mình kia bật xoay một ai ạ.មើលពងត្រីមើលពងត្រីវាចេញហើយពងត្រីបងផៃមើលពងត្រីនេះចូលមកចូលមកមើលវាចាំស្គប់ចាំខ្ញុំនៅបោសរហើយមើលប្រងទៅអេគេបាញ់តាមកញ្ចក់ទ្វារចំហៀងខាងនោះចុះបោសរប្រយ័ត្នខាងនោះគេបាញ់ធ្លុះអាហ្នឹងហើយរង The hell is wrong with you Hey what you doingWhat are you shooting, damn it? Shit, what's your problem, man? Fuck it, go, go, go! Friendly fire! No fucking way. Can't fucking do. Can't fucking do. Scap down. Yeah, I'll just kill you. Just stay focused, guys.ពីក៏ឡើយមាននៅខាងនេះមួយទៀតអាមួយទៀតនៅខាងខ្លាំទៅណាបាត់នៅខាងនេះនោះមករកនោះនោះវាចាំស្គប់ហ៎ឡោចង់ងាប់ហើយចង់ងាប់ហើយងួនហើយងួនហើយនេះស្បាយមិនដល់ជឿទេវាចាំបកណាដាក់នេះមកនេះវាស្ដាំហ៎បកមកចូលមកហើយ
3 bay. Ngọt mũi. Ok, thay. Ngọt mũi. Thôi. Bay. Bay hiệp đang mũi. Mẹ đi. Ngọt pi chỉ phép như bay. เมซี่ มาดำมือเจนน่ะนะเฮ้ยปล่อยเลตแต่แพ้กินเลอร์ครับไปอะไรจะมาอ๋อไอ้จังอ๋อเมซี่มองอะไรเจเลตแต่แพ้กินเลอร์ได้อะไรเจอ๋อไม่แพ้กินเลอร์จังนะแหละเนาะงัดบ่ủa sao ngó mã pí hả không bay có bay mùi mùi bọc sắp sắp mùi nick pí ngọt quá sâu yeah nên chỉ mua là hai đầy nhóm led nơi ca thua video trên cái đại lập phép mình ở đây nhà ná mấy cái nhóm ở bọc bằng tí nhóm là thứ còn hai về bờ sân chơi video trên nhà toàn màu bớt khi nhóm xong rồi phải tốn của lại những cái nhóm quay thọ nó cứ màu và mũi thật bắt đây trong nhóm sẽ cắt video của việc mà màu tới pi màu bờ sân chỉ lươn bờ sân chỉ led pi anh là bay màu nhớ nhóm chọn xuống này nó nên ba bị sai ha pi bờ khơi được nữ ba อ๋อขลังเอ้ยผัวยิ้มหลบเละเละไอ้จะหลบมกเองตอนหลบพ้องไอ้ตอนพลึงกรรมดาก็เห็นตอนนี้เราวิ่งเห็นงัดเคยังเย่พวกเพื่อไว้ได้ไปแต่เมื่อวิ่งเอายิ้มนั่งเราใหญ่แจงอัดมีกำลังเป็นคนนั่งน้องเอาไว้ดิยิ้มช่างใหญ่จะต้องช่วยมวยยังป้อมอย่างที่บ่ได้ยิ้มช่างมาเช็คแฮมอย่างอ๋อเนี้ยจะต้องช่วยมวยยังพักชีนเลยกลมเตอร์ในแต่ก่อนเล่นพักชีเลยกลมเตอร์บอกให้ช่วยโจช่างตามบ้านช่วยมวยยังป้อมเหมือนมวยนี่ผัวនៅក្នុងតម្លាយគម្រោងក្រោយគឺតាមរយៈការអាប់ដេតទៅលើតម្លាយគម្រោង 6.2 ដែរវានៅមានការអាប់ដេតជាមួយនឹងការលេងបែប8ស្មើយេបានអីថាខាងធីមយើង8ខាងធីម enemy 8ប៉ុន្តែមិនលេងជាលក្ខណៈ battleground ដែលលេង classic mode ធម្មតាការដែលយើងលេងបែបធម្មតាយើងលេង survival ដើម្បីយក rank យកអីចឹងណាគឺយើងលេងនៅលើមុខងារថ្មីមួយដែលមានឈ្មោះថា Deathmatch គឺត្រូវដាក់បានដាក់បញ្ចូលនៅក្នុងការបង្កើត shooter សម្រាប់ PUBG នៅលើ computer ដែលមានឈ្មោះថា Arcade ដែលយកចេញមកពី PUBG Mobile តាមរយៈកំណែដំណងក្រោយរបស់ PUBG computer គឺខ្ញុំឃើញថាវាបានព្យាយាមយកមកពីខាង Mobile វិញនិយាយទៅពីហ្នឹងគឺវារបៀបថាវាសិក្សាពីគ្នាទៅវិញទៅមកដោយសារវាមិនមែនជាបញ្ហាព្រោះ PUBG Tencent គឺបានទិញ license មកពីខាង Gray សម្រាប់ PUBG computer យកមកធ្វើលើ Mobile ហើយអញ្ចឹងក៏ខាង Gray ក៏គាត់មានសិទ្ធិអាចសុំសិទ្ធិដើម្បីយកអា mode ទាំងអស់យកមកដាក់លើ computer បានដូចគ្នាដែរហើយវាកាន់តែបាយលក្ខណៈពិសេសថែមទៀតគឺវាធ្វើឲ្យមាន8-8វាច្រើនដែរសម្រាប់អ្នកដែលគាត់ចង់លេងដល់ពីលើពី4ដល់8គឺអាចលេងជាមួយនឹងមុខងារ Deathmatch ហ្នឹងបានហើយការលេងហ្នឹងគឺវាមានជាលក្ខណៈសូនដែលវាកັບវាអីចឹងណាតែដល់ឲ្យទស្សនាតាមរយៈវីដេអូមួយហ្នឹងបានខ្ញុំបានដាក់បង្ហាញតាមរយៈវីដេអូបានដូចគ្នាព្រោះគេបានបញ្ចេញមកហើយការអាប់ដេតនេះគឺវាជា official ហ្មងដែលសប្តាហ៍នេះអាចធ្វើការលេងវាសាកល្បងបានជាមួយនឹង test server របស់វាដែលមាននៅលើ Steam ស្រាប់អញ្ចឹងព័ត៌មាននេះគឺខ្ញុំអត់មានអីវិញឆ្ងាយច្រើនណាស់តាក់ទងជាមួយនឹងកំណែទម្រង់របស់ PUBG ព្រោះវាធំដែរតែវាពិសេស Yeah សម្រាប់អ្នកគាត់ចង់លេង8ទល់នឹង8បាទ
វាចង់ដូច CSGO ដែរយើងលេងបែបបាញ់គ្នាទៅវិញទៅមកដើម្បីយកឈ្នះចឹងណាសម្រាប់ប៉ុនបន្ទាប់ទីគឺខ្ញុំនឹងធ្វើការនិយាយពីតកតងជាមួយនឹងព្រឹត្តិការណ៍របស់ E3 ដែលតកតងជាមួយនឹង E3 នៅក្នុងឆ្នាំ2020ណាឧបករណ៍ចង់ដឹងហ្នឹងឯងព្រោះព្រឹត្តិការណ៍មួយហ្នឹងគឺជាព្រឹត្តិការណ៍ធំមួយដែលមានអ្នកលេងហ្គេមជាច្រើននៅលើពិភពលោកគាត់ចង់តាមដានគាត់ចង់ដឹងគាត់ចង់ឮដោយសារតែព្រឹត្តិការណ៍មួយនេះគឺជាព្រឹត្តិការណ៍ធំសម្រាប់ដែលភាគច្រើនគឺផ្សព្វផ្សាយដែលនិយាយពីតកតងជាមួយនឹងការបញ្ចេញទៅលើព័ត៌មានហ្គេមក៏ដូចជាក្រុមហ៊ុនហ្គេមធំៗហើយក៏ដូចជា media ដែលគួរចាប់អារម្មណ៍ entertainment ហ្នឹងដែរហើយថ្ងៃនេះខ្ញុំនឹងលើកយកអ្នកដែលគាត់ដែលអាចនឹងបង្ហាញមុខជាមួយនៅអវ័យដែលថ្មីថ្មីនៅលើព្រឹត្តិការណ៍ E3 សម្រាប់ឆ្នាំ2020នេះពេលខាងមុខហ្នឹងអញ្ចឹងអ្នកគាត់នឹងបង្ហាញខ្លួននៅហ្នឹងគឺមានដូចជាទី1គឺ Activision សម្រាប់ publishing ខ្ញុំមកស្គាល់ទេអត់ដឹងក្រុមហ៊ុនអីព្រោះខ្ញុំអត់សូវបានតាមដានទី2គឺតាក់ទងជាមួយនឹង Amazon Game Studio អញ្ចឹង Amazon ឥឡូវក៏គាត់មាន Game Studio របស់គាត់សម្រាប់ធ្វើការបង្ហាញខ្លួនហើយអ្នកណាគាត់ចង់ដឹងថាមានអ្វីថ្មីសម្រាប់នៅក្នុងឆ្នាំ2020ហ្នឹងគឺយើងនឹងរងចាំមើលនៅក្នុងព្រឹត្តិការណ៍ E3 ហ្នឹងនឹងអស់គ្នាហើយអ្នកណាបើសិនចង់ដឹងថាព្រឹត្តិការណ៍ E3 ហ្នឹងគឺគេប្រកបច្ចុប្បន្នគេប្រົບនៅពេលណាអាចចូលទៅកាន់ Google វាយពាក្យថា E3 2020មកចេញមកហើយយេព័ត៌មានទាំងអស់ខ្ញុំលើកយកតែក្រុមហ៊ុនដែលអ្នកណាចាប់គួរចាប់អារម្មណ៍ពីច្រើនគឺយេមានដូចជា Epic Game ហើយ Tencent ក៏មានព្រោះ Tencent នៅក្នុងឆ្នាំនេះគឺមានអ្វីថ្មីដែល Tencent គឺចាប់ដើមមាន media មួយរបស់ខ្លួនឯងជាមួយនឹង studio សម្រាប់ធ្វើការថតរឿងចេញជាជំនាញចេញនេះឯងដែលគាត់មិនធ្វើតែផលិត game ទេហើយណាមួយអា game lock ជា emulator នៅក្នុងកុំព្យូទ័រនេះក៏មានកំណែទម្រង់ដែល update ជាមួយនឹងលក្ខណៈពិសេសវាហៅថាគេចង់ធ្វើរបៀបដូច Steam ដូច Epic Game ដូច Microsoft game អីចឹងធ្វើជាលក្ខណៈគេហៅថា gaming មួយសម្រាប់ប្រមូលដុំនៅប្រភេទពួក game Android នៅលើនឹងឡើយល្បីៗអាចលេងលើកុំព្យូទ័របានអញ្ចឹងនៅគេនឹងកែច្នៃប៉ុន្តែវាសម្រាប់តែ game ណាដែលវាមានអាចមាន server game មួយទៀតសម្រាប់ emulator ហ្មងដូចខ្ញុំលើកទីហោដូចជា PUBG Mobile ជាដើមហើយជាមួយនឹង Ubisoft ជាដើមយេសូអ្វីដែលវាគួរឲ្យចាប់អារម្មណ៍នេះគឺវាមានតែប៉ុណ្ណឹងសម្រាប់ព្រឹត្តិការណ៍ E3 ហើយអ្នកនរអស់បុកសម្រាប់នៅគាត់ចង់ហ្នឹងខ្ញុំភ្លេចតាមបានទាំងអស់នេះនៅពេលដែលព្រឹត្តិការណ៍ហ្នឹងមកដល់គឺខ្ញុំនឹងសាយជូនអ្នកនរអស់នេះបន្ថែមទៀតដោយសារតែពេលវេលាយើងមានកំណត់ព្រោះអីខ្ញុំមិនបានតាមដានបានច្រើនសម្រាប់ថ្ងៃនេះហើយណាមួយអ្នកនរក៏បានដឹងថាខ្ញុំព្រៀងនួយហត់ដែរ today ខ្ញុំពិតជាសុំទោសមែនទែនខ្ញុំចេញបានតែប៉ុណ្្នឹងឯងព្រោះអីដោយសារខ្ញុំលេងហ្គេមដល់ដល់ភ្លឺហីយ៉ាខ្ញុំអរគុណអ្នកនរច្រើនសម្រាប់ការតាមដានជាមួយនឹងកម្មវិធីក្តៅដល់ពេលផុតនៅពេលនេះអរគុណអរគុណបើសិនជាមានពាក្យពេចន៍កំហុសឆ្លងណាមួយដែលមិនសមរម្យសូមអធិស្ឋានស្ងៃផងបាទ anyway ជំរាបជូនគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលាបាយបាយ